channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តគួរឲ្យសរសើរពិតសុភាស្លៀកឈុតរ៉ូបធ្វើពីក្រមាខ្មែរឡើងឆាន់ដោយសារតែហេតុផលមួយនេះភ្នំពេញកាលពីម្សិលមិញនេះកំពូលតារាចម្រៀងប្រចាំផលិតកម្មរស្មីហើយមានអ្នកនាងសិទ្ធិសុភាបានធ្វើឲ្យអ្នកគាំទ្ររបស់ខ្លួនផ្លែកភ្នែកយ៉ាងមែនទែននៅពេលដែលឃើញមានស្លៀករ៉ូបមួយឈុតដែលធ្វើឡើងពីក្រមាក្នុងកម្មវិធីប្រគំតន្ត្រីមួយយ៉ាងណាមិញសម្រាប់រ៉ូបក្រមាមួយឈុតនេះផងដែរបានឲ្យដឹងបន្ថែមថាមានការច្នៃម៉ូដយ៉ាងចិតចង់ក្រុមប្រធានបទក្រមាខ្មែរលើកពីនេះទៅទៀតនោះអ្វីដែលគួរឲ្យចាប់អារម្មណ៍បន្ថែមទៀតអ្នកនាងទឹកសុភាបាននិយាយនៅលើឆាកថាតាមពិតមានត្រូវស្លៀកសិចស៊ីក៏ប៉ុន្តែដោយសារតែមានភឿនប្រតិកម្មខាងដូចជាចង់យកប្រមាណមួយទៀតហើយទៅបានជាមានស្លៀកបែបនេះទោះជាយ៉ាងណាក្តីក្រោយពីលើបែបនេះមហាជនពិតជាភ្ញាក់ផ្អើលមែនទែនព្រោះថាមានពិតជាមានភាពច្នៃប្រឌិតខ្ពស់និងមានគំនិតចង់លើកស្ទួយសម្លៀកបំពាក់ដែលធ្វើពីប្រមាណខ្មែរផងដែរយ៉ាងវិញទៀតនេះគឺជាលើកទី1ហើយដែលមហាជនឃើញអ្នកនាងសុខសភាឡើងឆាកតន្ត្រីជាមួយឈុតរ៉ូបធ្វើពីក្រមាខ្មែរបែបនេះហើយរ៉ូបនាងក៏ទទួលបានពាក្យសរសើរពីសំណាក់មហាជនមិនដាច់ពីមាត់ផងដែរសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗពីខ្ញុំទៀតសូមអរគុណសូមជម្រាបលា